ba lối như này xưa việc ai chơi tiết ba cái con chim cha lấy từ sao ba mình xa năng mình bóng miền cái cha lấy chim trong chim này chim này đang bóng prom tịnh nó trong bóng đây nó trăm đã khai năng là bóng miền cái lấy trong đây là óc này ngày nay dương từ lên non cọp tiếng óc này non cọp cứ pin lên hơi non cọp pin lên cứ pin lên hơi đã cắt tam việt sai mà hot hai bạn đa làngเลยកំពូលភ្នំ đúng rồi anh đi cái búa sới đó cái đạn cái búa sới đạn kia thật cái búa sới đúng rồi tao tao mày chưa ngon đấy nhá nèนี่คือพลายพิ้วเนี่ยพลายพิ้วให้ขังเลยนี่คือสวาย con mơ từng cái bầu đi bằng hàng mày ai thêm dương mày dai tầm chén nôm á nè em chập đauนี่เอาตอนโจตังที่มวยเลย còn tăng tí muối โจดอตำเมียกานี่ใส่สะอาดปีเนี้ยชโมยันนี้ให้นังเสียงเฮียงนี่คือเกียรตังตีมวยบก่อนโยมมาประหัดในพนมขนองเปิดพนมขนองซาจังนะ em khlang á xóm dốt nguyên đi em khlang á ปล่อยอะไร men xóm dốt na em bài đi tê mạ chất mạ small นางเกียรกัดใส่กัดเปล่าได้ยังโยมมาประหัดอ๋อบังกับเพลิงบ้างหมายบังสองซามาหน่อยสองซาเปลี่ยนบัลบัตตาเฮ้ยเติมเจิงพนมมวยสะเลยบัลบัตตาเฮ้ยบัลมีรูจิตปลายสร้างเงี้ยมันได้มือเมื่อเปล่าบัลปังเลย จับบัตรให้อัมบัตรให้อัมเบล หอยลูนกราบกรามไปใส่คือหัดเพื่อตะเฮียนนี่เฮ้ยคือเผยกิบซินขนองเปอร์เอ็มสไนแต่มาดองมือสถานเพียบเผยก็ดังไง lội mày lỡ rồi lấy năng mấy loại khác ngon กิบซินเอ้ยดังอันนี้ยังกับเจตเฮียนนี่เฮ้ยฉากยีวัดเรียบโดยจีฉากเข้าได้กับดอโนทอมเทียดเฮ้ยปะบ้านะเนื้อเต้เนื้อเต้โยปูออฟฟิศหมอรถดำลางพนมดองดังชาไว้กี่เจียวไว้นังตองตีมวยพ่องหน่อยเป็นตองตีปีเดียดเนี่ยคลิปเซียนยังนังเดียดเปรย์เฮ้ยเปรย์เอ้ยลอยโลกหาได้จังลางพนมลบบะปันหน้าเมฆเพลียงหายเป็ดนี้เมฆแคละเพลียงดาลังพนมแต่งแคละเพลียงล้างมาเลื่อนโอ้ยกางไอ้คอมปรังยังไงđangทำเย็นตนาให้น้องอ่ะจังมันกรออ่ะcàng như thơ lê thả sự vật á mà muốn về từ nia
ហើយកញ្ញា80គីឡូខ្ញុំសេតនឹងគេបោកថាផ្លូវនេះផ្លូវស្រួលវាឡើងវាលឿនជាងដល់យូរវាកាន់តែហត់តាំងទី1លេងតែប៉ុណ្្នឹងទេម៉ែភ័ព្វណាស់មិនគួរណាការតរ៉េនមានមិនព្រមទៅថែតរ៉េនបេះតរ៉េនហូបញ៉ាំអត់ទេអត់ហើយលេងគិតឲ្យលេងខ្វល់វាអ្វីទាំងអស់ពិភពលោកនេះពិតជាតូចចង្អៀតណាស់ហើយអ្វីបានជាមកពិបាកនៅលើភ្នំបែបនេះចិត្តដល់កពូលហើយសល់តែ500គីឡូទៀតហើយបែកកង់2-3នាក់ហើយនេះគិបស៊ីនបែកកង់នៅក្រោយគេអាយមកគេហើយដឹងអានេះខ្ញុំចេះតែហ៊ាននេះធ្វើបាយអើយបាយនឹងមកដល់ឲ្យប៉ាស៊ីតើខ្ញុំនេះខូចតំខំតែណាស្រោះគេឡើងលឿនមើលហើយនៅក្នុងកពើផ្លូវខាងក្រោមគឺចោតខ្លាំងមែនតើខាងលើនោះលើចុងលើផ្លូវអូបន្ទាប់ពីដើរដល់កន្លែងមួយដែលគេចងខ្សែគឺជាកន្លែងមួយដែលចោតខ្លាំងអញ្ចឹងផ្លូវឡើយនេះគឺចោតខ្លាំងមែនទែនអញ្ចឹងគេដាក់ចងខ្សែយើងតោងឡើងប៉ុន្តែគឺខ្លីទេអត់វែងមែនទេតែហើយអូយចាប់មកគូនអូយផ្លូវនេះញាក់ស្ដាច់ហ៎ដល់មកធ្វើយកចាណាមកកាន់តបានអត់ទេព្រះអង្គចាំនេះជួយផងជួយកូនចៅផងវាទំនៀមណាស់លោកអើយលោកគួរណាមកជួបរឿងបែបនេះសោះនេះហើយជីវិតក្នុងអំពើប្រាប់ហើយថាកុំឲ្យចង់សាកគឺបែបហ្នឹងជីវិតវាមិនដូចជារឿងនិទានទេអូយមកតតែម្ដងអូយមកម៉ាក់ហើយណានេះទីបំផុតគឺបានមកដល់ខាងលើហើយជោគជ័យហើយនេះតារាបែកកង់2នាក់គឺពិតជាធ្វើឲ្យដំណើរការរបស់យើងកាន់តែរលូនដោយសារតែគាត់បែកកង់មកបែកកង់ប្រដល់ម៉ោង3 4យ៉ាងកាន់នេះចាក់ខ្ញុំនេះជួយគាត់ដាក់ជួបព្រះអង្គដាក់ជួបព្រះអង្គអីទៅផ្ទះមួយហ្មងទៅមកគាត់ឆ្ងាត់កុំយំម៉ែអេទៀនមកអាសានេះគាត់មកទៀតអេបាប់លេងណានេះគឺយើងដើរមកដល់ខាងលើហើយប៉ុន្តែដើរពីខាងលើទៅកន្លែងបោះតង់គឺនៅរឿងឆ្ងាយបន្តិចទៀតដល់នេះធីមរ៉ាប្រាក់ធីមនេះកូនទៅឥឡូវនេះបែកកង់7 8យប់ហើយលោកអីលោកគួរណាសោះអើយគេទៅចោលអស់លេងធ្វើមុខនេះកញ្ញាកសោះស្អាមអ្នកនេះអត់ខ្មាស់គេពេកគួរណាសោះវិធានីណាកដាលព្រៃលោកបន្ទាប់ពីដើរពីថ្ងៃរហូតដល់យប់ឥឡូវនេះយើងបានបាយពេលយប់ហើយ
រុនសួស្ដីពេលព្រឹកពីខ្នងក្រពើនេះគឺគ្នាយើងដើរទៅមើលខ្នងក្រពើមានអ្នកទៅមុនមានអ្នកទៅក្រោយចឹងយើងទៅមើលខ្នងក្រពើមូលហេតុដែលគេដាក់ខ្នងក្រពើអានេះគឺគេហៅថាខ្នងក្រពើយើងបានមកដល់ហើយនេះកាឡាដូចក្រពើឥឡូវនេះគឺយើងរៀបចំចេញពីខ្នងក្រពើដែលកាត់ទៅខ្នងផ្សារ